អគ្គញាតឹងលះហៅប្រធានសមាគមប្រតិកម្មចិនឆៅសាននារសិទ្ធថ្ងៃទី20ខែសីហាឆ្នាំ2024នេះបានស្នើសុំការគាំទ្រដល់ជួយសម្របសម្រួលពីអាញាធិការខេត្តតាកែវចំពោះគម្រោងបង្កើតតំបន់សេដ្ឋកិច្ចពិសេសនៅក្នុងស្រុកបាទីខេត្តតាកែវសេវាកម្មជួលរថយន្តគ្រប់ប្រភេទទាំងប្រទេសកម្ពុជាថៃនិងវៀតណាមសេវាកម្មទូកទំនើបលបឿនលឿនទៅកាន់កោះរុងសន្លឹមនិងកោះស្ដេចក្នុងចំណុចពិភាក្សាការងារនៅសាលាខេត្តតាកែវលោកវីសំណាងអភិបាលខេត្តតាកែវបានគាំទ្រយ៉ាងពេញទំហឹងចំពោះគម្រោងបង្កើតតំបន់សេដ្ឋកិច្ចពិសេសនៅក្នុងស្រុកបាទីដែលសមាគមបានលើកឡើងលោកញ៉ាបានស្នើសុំឲ្យអភិបាលខេត្តតាកែវជួយសម្របសម្រួលដល់សមាគមក្នុងគម្រោងបង្កើតតំបន់សេដ្ឋកិច្ចពិសេសនៅក្នុងស្រុកបាទីលើផ្ទៃដី32ហិកតាហើយលោកបានសន្យាថានឹងប្រឹងប្រែងធ្វើការគៀកកោអ្នកវិនិយោគឲ្យមកបើករោងចក្រកាន់តែច្រើនថែមទៀតនៅលើទឹកដីខេត្តតាកែវដើម្បីបង្កើតការងារជូនបងប្អូនប្រជាពលរដ្ឋកាន់តែច្រើនឡើង។